Sesuai dengan knis bakum makan jadi finance KH.ថ្ងៃនេះយើងនឹងរៀនពីសំណួរមួយដែលស្ទើរតែគ្រប់ក្រុមហ៊ុនសួរគឺថាវាបើយ៉ាងណាសូមណែនាំខ្លួនអ្នកមនុស្សជាច្រើនបាត់បង់ឱកាសការងារដោយសារតែឆ្លើយសំណួរនេះមិនបានល្អនិយោជកមិនចង់ដឹងតែឈ្មោះឬអាយុរបស់អ្នកទេពួកគេចង់ដឹងថាអ្នកមានទំនុកចិត្តដែរឬទេអ្នកអាចទំនាក់ទំនងបានល្អឬទេបទពិសោធន៍របស់អ្នកសមស្របនឹងមុខតំណែងនេះឬអត់ខ្ញុំសូមលើកឧទាហរណ៍មួយពីលោកតារាដែលគាត់បានដាក់ពាក្យធ្វើជា branch manager គាត់ឆ្លើយបានល្អគាត់ឆ្លើយថាខ្ញុំមានបទពិសោធន៍ជាង10ឆ្នាំក្នុងវិស័យធនាគារនិងការគ្រប់គ្រងប្រតិបត្តិការបច្ចុប្បន្នខ្ញុំកំពុងបំពេញតួនាទីជាអ្នកគ្រប់គ្រងផ្នែកប្រតិបត្តិការដែលទទួលខុសត្រូវលើការដឹកនាំក្រុមការងារការគ្រប់គ្រងហានិភ័យនិងការបម្រើអតិថិជនខ្ញុំចូលចិត្តអភិវឌ្ឍខ្លួនខ្ញុំចូលចិត្តសិក្សារៀនសូត្រនិងដោះស្រាយបញ្ហាហើយខ្ញុំជឿជាក់ថាបទពិសោធន៍របស់ខ្ញុំនឹងអាចរួមចំណែកដល់ការរីកចម្រើនរបស់ក្រុមហ៊ុនចម្លើយនេះគឺល្អពីព្រោះនិយាយពីបទពិសោធន៍បង្ហាញពីជំនាញបង្ហាញពីតម្លៃដែលអាចផ្ដល់ឲ្យក្រុមហ៊ុននិងមិននិយាយវែងពេកបងប្អូនត្រូវចាំថានិយាយក៏មិន mistake មួយត្រូវចាំមិនត្រូវនិយាយខ្ញុំរៀបការហើយមានកូន3ខ្ញុំរស់នៅខេត្តខ្ញុំចូលចិត្តដើរលេងព័ត៌មានទាំងនេះមិនមែនជាចំណុចសំខាន់សម្រាប់ការសម្ភាសន៍ការងារនោះទេខ្ញុំមានរូបមន្ត3ដើម្បីជម្រាបបងប្អូនដែលកំពុងតែស្ដាប់ឲ្យបានចាំនោះគឺ 3P ទី1គឺ present តើអ្នកកំពុងធ្វើអ្វីទី2 past តើអ្នកត្រឡប់ធ្វើអ្វីហើយចំណុចទី3ចុងក្រោយ potential future តើអ្នកអាចផ្ដល់តម្លៃអ្វីដល់ក្រុមហ៊ុននៅពេលសម្ភាសន៍ការងារសូមកុំទន្ទិញចម្លើយប៉ុន្តែត្រូវយល់ពីរចនាសម្ព័ន្ធនៃការឆ្លើយបើអ្នករៀបចំបានល្អសំណួរ Tell me about yourself អាចក្លាយជាឱកាសដ៏ល្អក្នុងការបង្ហាញសមត្ថភាពរបស់អ្នកប្រសិនបើអ្នកចង់រៀនបន្ថែមអំពី Job Interview និង Management Skill សូមចុច Subscribe និងចែករំលែកវីដេអូនេះផង